ិមត្រទេសនិកជនស្វាគមន៍នៅក្នុងថ្ងៃថ្មីជាមួយនឹងនទីស្វែងយល់ពីសកម្មភាពប្លែកៗនៅជុំវិញពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីព័ត៌មាននេះផងដែរទទួលបានការឧបត្ថម្ភដោយ Safe Home Technology ប្រិមត្រទេសនិកជនជាការពិតជាមួយនឹងកម្មវិធីរបស់យើងគឺតែងតែពំនាំអ្វីដែលថ្មីៗប្លែកៗដើម្បីចែកជូនប្រិមត្រទេសនិកជនក្នុងការទទួលជ្រាបថាតើពីមួយថ្ងៃទៅមួយថ្ងៃសកម្មភាពរបស់មនុស្សបានវិវត្តទៅដល់យ៉ាងណានោះដូច្នេះហើយដើម្បីកុំឲ្យខាតពេលយូរផ្ដើមជាមួយនឹងព័ត៌មានដំបូងនៅក្នុងថ្ងៃនេះគឺយើងលើកយកពពន់ទៅនឹងមជ្ឈមណ្ឌលវត្ថុបរាណនៅប្រទេសចិនមួយកន្លែងបានផ្ទុកទៅដោយសារធាតុក៏ដូចជាវត្ថុបរាណផ្សេងៗដែលធ្វើអំពីសេរ៉ាមិកក្នុងនាមជាម្ចាស់ហាងអ្នកផលិតវត្ថុបរាណប៉សឡែនដែលបានបន្សល់ទុកតាំងពីរជ្ជកាលថាងចាប់ពីឆ្នាំ618ដល់907នោះគេបានធ្វើឲ្យវាមានតាមរបៀប glass technique ដែលគឺជាវិធីសាស្ត្រមួយសម្រាប់ផលិតឬលាបពណ៌ទៅលើវត្ថុបរាណទៅតាមដំណាក់កាលនីមួយៗរបស់វាវត្ថុបរាណប៉សឡែនត្រូវបានគេស្វែងរកពីពេញប្រទេសចិននិងភូមិភាគអាគ្នេយ៍ព្រមត្រួតទស្សនិកជនបងប្អូនអារម្មណ៍មកតាមដានជាមួយនឹងព័ត៌មានរបស់យើងមួយទៀតគឺយើងងាកទៅឯភាគឦសានប្រទេសចិនឯនោះវិញដោយសារតែសីតុណ្ហភាពក៏ដូចជាអាកាសធាតុក្តៅខ្លាំងគឺបានបណ្ដាលឲ្យត្រីចំនួន 30,000 គីឡូក្រាមបានបាត់បង់ជីវិតសីតុណ្ហភាពបានកើនឡើងជាលំដាប់នៅក្នុងរដូវក្តៅបានបណ្ដាលឲ្យត្រីប្រមាណ 30,000 គីឡូក្រាមបានស្លាប់បាត់បង់ជីវិតអណ្ដែតពីពេញបឹងចិញ្ចឹមត្រីហ៊ូស៊ីដុងនៅឯទីក្រុងស៊ីនចាំងភាគឦសានប្រទេសចិនម្ចាស់អាងត្រីបាននិយាយថាដោយសារតែពន្លឺព្រះអាទិត្យបានជះទៅលើផ្ទៃទឹកធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់មជ្ឈដ្ឋានរស់នៅរបស់ត្រីរហូតដល់សីតុណ្ហភាពកើនឡើង40អង្សាសេកំណើនកម្ដៅនេះត្រូវបានធ្វើឲ្យត្រីធ្លាប់តែរស់នៅក្នុងមជ្ឈដ្ឋាន38អង្សាសេមិនអាចធន់ទៅនឹងកម្ដៅបានព្រះមត្រទេសនិកជនបន្តទទួលជ្រាបជាមួយនឹងព័ត៌មានប្លែកៗរបស់យើងជាបន្តទៀតគឺយើងលើកយកពពាន់ទៅនឹងមនុស្សស្លាប់និងរបួសក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយនៅឯភាគខាងត្បូងប្រទេសចិនមនុស្សចំនួន9នាក់បានស្លាប់បាត់បង់ជីវិតនិង2នាក់ផ្សេងទៀតបានរងរបួសនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យរន្ធត់មួយគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងដោយសារតែមានរថយន្តដឹកទំនិញក៏ដូចជារថយន្តដឹកស៊ីម៉ងត៍មួយគ្រឿងបានក្រឡាប់ហើយប៉ះជាមួយនឹងរថយន្ត2គ្រឿងទៀតដែលឆ្លងកាត់នៅជិតនោះហេតុការណ៍នេះបានកើតឡើងនៅឯភាគខាងត្បូងប្រទេសចិន